ก็ทาอีมอยอ่ะลายกงเฟรย์สร้างกันใช่ครอบเต้นกันได้งั้นเอาเพียงกับมองไอ้เต้ก็นี่ๆๆนี่น่าจะล้อมเล็กเต้ให้ไอ้เต้สู้เกมเมอร์ยมตุ่มโจเธอกลางไงแต่บอกไงแต่แล้วช่วยโยมองเต้มาหบอย่างงี้ A few moments later ก็ตรงทอวิดีโอใช่ไหมมันยังทางชนเนี่ยเดี๋ยวดีบรีนี่จะไปเออแกงបងប្អូនពុំមានតាកុមារីកុមារានៅកពតតាមដានទស្សនាវីដេអូមួយនេះចឹងជួបជាមួយនឹងវីដេអូប្រេងថ្មីជាមួយនឹងខ្ញុំ Demon Vlog អញ្ចឹងថ្ងៃនេះខ្ញុំតែងខ្លួនធ្វើជាអ្នកដឹកជញ្ជូនឬក៏ delivery របស់ Live Kong Fresh ផ្សារកសិផលធម្មជាតិសាខាចំចៅអេអញ្ចឹងទីទៀតខ្ញុំនឹងធ្វើការប្រេងពួកគាត់ហើយដល់ខ្ញុំមានបន្លែផ្លែឈើត្រីសាច់នៅក្នុងដៃរបស់ខ្ញុំអូខេខ្ញុំមក shop ម្ដងមួយម្ដងមួយដើម្បីយកទៅប្រេងពួកគាត់ដែលនៅក្នុងបរិយឬក៏គាត់នៅក្បែរអូខេ Live Kong Fresh ផ្សារកសិផលធម្មជាតិអញ្ចឹងណាពិសេសគឺខ្ញុំនឹងប្រេងមួយមួយដល់គាត់ខ្លាំងមកទីនៅទីនេះញឹកញាប់អូខេហើយឥឡូវគឺយើងមានអូខេបន្លែផ្លែឈើត្រីសាច់សុទ្ធតែធម្មជាតិតែម្ដងអញ្ចឹងខ្ញុំយកទៅប្រេងគាត់ហើយគាត់ក៏បានចំណេញដែរនៅពេលដែលយើងប្រេងគាត់ហើយគឺយើងឲ្យគាត់មែនតែនយ៉ាអញ្ចឹង Live Kong Fresh ផ្សារកសិផលធម្មជាតិគឺមានលក់ដំណាំគ្រប់មុខតែម្ដងអ្នកនេះគឺបន្លែផ្លែឈើត្រីសាច់គ្រប់មុខតែម្ដងគេមានទាំងត្រីមានទាំងសាច់មានសាច់គោមានសាច់ជ្រូកមានទាំងសាច់មាន់គេមានគ្រប់មុខតែម្ដងអញ្ចឹងអ្នកនេះចង់បានអីក៏បានដែរគឺសិតតែជារបស់ធម្មជាតិ 100% គ្មានជាតិគីមីនោះទេអ្នកទាំងអស់គ្នាហើយបើសិនអ្នកនេះមកទិញផលិតផលនៅទីនេះអ្នកទាំងអស់គ្នាក៏ដូចជាបានជួយសម្រួលដល់ជីវភាពបងប្អូនប្រជាជនខ្មែររបស់យើងដែលនៅជនបទដែលគាត់ធ្វើស្រែចម្ការដូចជាដាំដំណាំផ្លែឈើចិញ្ចឹមសត្វដែលសិតតែជារបស់ធម្មជាតិអីចឹងណាគឺពិតជារឿងដ៏ល្អមែនទែនហើយបើសិនអ្នកនេះមកចុងសប្តាហ៍អូខេថ្ងៃសៅរ៍អាទិត្យអ្នកនេះនឹងទទួលបាន promotion discount ចឹងអ្នកនេះកុំភ្លេចមករៀងរាល់ចុងសប្តាហ៍អូខេដើម្បីទទួលបានការ discount និងមិនចោលតម្លៃពិសេសពិសេសពី Live Kong Fresh ផ្សារកសិផលធម្មជាតិអូខេចឹងទីតាំងគឺងាយស្រួលខ្លាំងមែនទែនអ្នកនេះគឺនៅបរិយ Live Kong ផ្ទះលេខ D76 ផ្លូវលេខ10សង្កាត់ចំចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចឹងបើសិនអ្នកនេះចង់ទទួលបានព័ត៌មានបន្ថែមអ្នកទាំងអស់គ្នាអាចតំណាក់តំណងតាមលេខទូរស័ព្ទខាងលើនេះបានអូខេ Yeah ហើយមួយទៀតអ្នកទាំងអស់គ្នាអាចចូលទៅ Like Page ឬជា Follow Page Live Kong Fresh ផ្សារកសិផលធម្មជាតិបានអូខេខ្ញុំដាក់ link នៅលើ description អូខេហើយ Like Kong Fresh ផ្សារកសិផលធម្មជាតិក៏មានការដឹកជញ្ជូនដល់គេហដ្ឋានផងដែរបើសិនអ្នកទាំងអស់គ្នាអាចចង់មកទីដល់ហាងផ្ទាល់អញ្ចឹងណាចុះបើសិនអ្នកទាំងអស់គ្នានៅជិតៗហ្នឹងទេការដឹកជញ្ជូនគឺ free អូខេគឺ free delivery តែបើសិនអ្នកទាំងអស់គ្នានៅឆ្ងាយឬក៏អ្នកទាំងអស់គ្នាអាចចង់ចេញមកក្រៅខ្លួនឯងអញ្ចឹងណាអ្នកទាំងអស់គ្នាអាចកម្មង់តាម App Foodpanda ឬក៏ញ៉ាំ24ក៏បានដែរព្រោះថាយើងមានដាក់ការកម្មង់នៅក្នុង App Yeah អញ្ចឹងឥឡូវក៏មកខាត់ពេលយូរយើងទៅទស្សនាវីដេអូប្រេងទាំងអស់គ្នា Let's go ចា៎អញ្ញមកពី Live Kong Fresh ចាឃើញអីអត់អឺសេកូហើយនឹងអឺគាត់មកសំងផងអត់គាត់ចេញមកតិចមកអីអីគាត់ថាអ៊ីម៉ួយអ្ហ៎ទៅទីណាកំងហ្នឹងហើយណា Live Kong Fresh ផ្សារគាត់ហើយធ្លាប់ទិញមិនដឹងអត់មានកំងអីទេគាត់នេះនេះនេះអឺមានណាច្រឡំលេខផ្ទះហេអីទៅសួរគេមើលខ្ញុំទំចូលធ្វើកាងថ្ងៃដំបូងថ្ងៃទៅសួរគេមើលមែនទេខ្ញុំហ្នឹងឯងអត់បានកំងឯងរត់ដោះរត់ទិញតែអត់បានកំងឯងអត់បានកំងហ្មងចាអត់បានកំងហ្មងចារត់ដោះពួកខ្ញុំទិញចែកជួយមួយឈ្មោះសិនសុផលមែនទេសេបៃមែនទេណាវីអត់កូនខ្លាកំសត់អត់មានទេសួរសួរលើចៃស្កលចៃពិសីអត់អាបពិសីបុគ្គលិកហ្នឹងមែន A few moments later ខ្ញុំឆាតសួរគាត់ហើយចៃគាត់ថា
ឲ្យហ្វ្រីហ្មងប្រាច្រឡំផ្ទះអញ្ចឹងឲ្យហ្វ្រីហ្មងទៅណាហើយចាំជុំមើលម្ចាស់គេចាំអីបានគេបានហើយអូគាត់ថាឲ្យយកអាថ្មីសួរពិសីទៅណាបងអត់ទេឆ្អឺលើឆ្អឺទៅយកទៅពិសីទៅបងកូនឆាញ់ពិសីគឺចាំងាត់ហឹម A few moments later តែតែជួបពិសីឆាប់ហ្នឹងកាងហ្នឹងខ្ញុំប្រាប់រឿងមួយហ្នឹងទៅខ្ញុំកំពុងថតវីដេអូហ្នឹងចាយបានកំងទេតែខ្ញុំយកឲ្យឡើយខ្ញុំឲ្យចាយមែនតើចាអរគុណច្រើនផ្សារឡាយកុំក្លោអត់តែបរិយឡាយកុំនឹងសំណាងដូចខ្ញុំអញ្ចឹងហ៎អងឯងអញ្ចឹងខ្ញុំអានេះសាច់ត្មោថ្មីចានេះចាយកឲ្យគេបកែងចង់មកអរគុណអរគុណច្រើនចាអរគុណបាយបាយអានឹងបាយលឹងមាត់អីចឹងណាត្រីមានទេម្ដងម៉េចឆ្ងាញ់ព្រោះថងនេះយកទៅវិញឬឲ្យគេឲ្យចាឲ្យគាត់ថងនេះប្រហែលថងនេះថ្លៃដែរដើម្បីអតិថិជនយើងមានផាសុខភាពហើយនឹងសុខភាពចឹងណាគាត់ reply លើចាបងបរិយលឹមជើងហាក់អាខាងមុខកខាងក្រោយផ្ទះលេខប៉ុន្មានចាសូមមកលេខទូរស័ព្ទតិចមកថាលេខទូរស័ព្ទខ្ញុំចឹងតរោមិនខឹងទេអឺអត់ដឹងដែរបាយកុំប្រេះដល់ថាស្អាតមួយនេះអូស្អាតប្រត់ទេថាស្អាតហ្នឹងមុនខ្ញុំពីមុនគេថាស្អាតតែតែឥឡូវខ្ញុំចូលថ្ងៃដំបូងគេឲ្យខ្ញុំជិះម៉ូតូសិនខ្ញុំអត់តន់ចេះបើកថាស្អាតអូក៏រោអីណាក៏មានមកអត់ដឹងដែរតែឥឡូវចាយបានកំងហ្នឹងមែននេះអត់មានហ៎អត់មានកំងហ៎តែឥឡូវជួយយកហ្មងទេមកហូបងាយកំងចាំថែមទៅក្រោយទៅអត់ហូបមានហ៎អត់អីទេចាស់កាត់ដាំមកទៅតាយ៉ាងទៅទៅតែចុះឥឡូវអៀតយកមិនឲ្យហ្វ្រីខ្ញុំទៅមុនអញ្ចឹងយកទៅវិញទេគាត់នេះយក100គីឡូគេបោះគេកំងផងអត់ទេយកទៅវិញទៅបោះគេកំងផងខ្ញុំអត់បោះគេនឹងខាត់ចូលដើមទៅទៅយ៉ាងច្រើនមេដេញចោលអីអត់ទេអត់ទេខ្ញុំមានមហូបឯណាងាយទៅហូបមានហើយនេះចិត្តដាច់ដែរ A few moments later នេះមានឡៃផាតែមកគាត់ពងថតវីដេអូចេញមកចុះចេះឈ្ងល់តែគេទៅចាំអីគេអានេះក៏មានកំងទេខ្ញុំយកមកឲ្យនោះអញ្ចឹងបាទអូអូឆ្លាតអូនគេដឹងហើយចឹងគេដឹងទៅក្នុងគាត់ដឹងយកអានរត់ថ្មីរត់ចូលក្នុងខ្ញុំថតវីដេអូធ្វើ fake delivery ក៏បានកំងតែខ្ញុំដើរយកឲ្យថាក៏កំងអីចឹងឃើញខ្ញុំមានលេខទូរស័ព្ទអត់ចេះខ្ញុំខ្ជិលរាវខ្លាចរាវខុសទៅដល់ចាយចាប់បានឥឡូវខ្ញុំជូនចាយហ្នឹងមែនតែនចាហ្នឹងអាហ្នឹងអត់ចាំយកឥឡូវចាយវិញខ្ញុំថាអ៊ីដឹងតែជុំអ៊ីឃើញផ្លាក់ឡាយកុង freshអឺណោបាយការបាត់ហើយអូការបាត់ទេឃើញអ្នកខាងក្រោយស្មានតែខ្មាក់ហើយដឹកយ៉ាងមានតែគេដឹងទេសម្រាប់អូណាយទៅហើយគេកាមេរ៉ាបងគាត់ថាគាត់ឃើញគាត់លើផាសអេខ្ញុំក៏ដូចចិត្តមិញអត់ថាជួយអ្នក delivery នេះទៅប៉ែអូអូនិយាយរំពឹតមកកៀងមកវិញមិញណាដល់ចូលលើទូខំគេមកអរគុណច្រើនអីអរគុណច្រើនអូខេទាំងអស់គ្នាចឹងវីដេអូប្រេងរបស់យើងត្រូវបានសម្លេច 100% តែម្ដងយ៉ាហើយ reaction របស់យើងទទួលបានពីពួកគាត់គឺគាត់ភ្ញាក់មែនទែននៅពេលដែលដឹងថាខ្ញុំកំពុងតែថតវីដេអូហើយគ្នាខ្ញុំនៅក្នុង pass up កំពុងតែចាប់កាមេរ៉ាមកក្រៅអញ្ចឹងណាហើយពិសេសគឺគាត់ surprise ត្រង់ថាខ្ញុំមិនមែនអ្នកនឹងជួនទេក៏ប៉ុន្តែខ្ញុំបោកគាត់បានខ្ញុំថាខ្ញុំទៅជួសធ្វើការងាយធ្ងន់អញ្ចឹងណាជាអញ្ចឹងបើសិនអ្នកនឹងចុចចិត្តវីដេអូមួយហ្នឹងសូម click like and share វីដេអូនៅអ្នកមើលផងហើយ click like page របស់ខ្ញុំផងហើយ follow Instagram របស់ខ្ញុំផង Dimong Vlog ហើយក៏ click like page like ក្នុង fresh sa ក៏ support ធម្មជាតិផង link នៅលើ description ហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បរិភោគអាហារ
เพิ่มหลายพลายเชิดในสายกระบอกในจีระบอกทำมาชิดสดมร้อยเพียร์เราขึ้นชิดกินมีจังนะท่านเหล่านี้อาจมาโรคติดบ้านในห้างไลฟ์กงเฟรชสไตล์พอทำมาชิดโอเคแต่เมื่อติดตั้งคืนยี่สิบโลกรัมเหมือนเต้นเหล่านี้คือนักนมบริไลกงพยานเล็กดีชิดสมมุ้ยพลาลิกดับสังกัดจอมจางปีคันโปเซนเจดีถึงยุคปุ่นโอเคให้เป็นสตางค์ที่จอดตู้บ้านปอมมิมไทม์ในต่างนี้อาจจะเป็นโน้ตตามรีสับของเลือบ้านยังน้องพับอัพของเลือบแล้วนี้อาจจดไลจังวิดีโอเทนได้เกี่ยวกับปัญหาไงจังออกคนรับแก้ตามนั้นสินาวิดีโอมือนี้ตั้งไปด้านบนจับจะยังมองบล็อกถึงกล้องแรงแรงของชายบายบายจุดดิบลีจุกคืนในวิดีโอกราวเกียรติบ๊ายบาย